ស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ FM នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយពុនសុផុនលោកកឹមសុខាណែនាំមិនអោយបេក្ខជននាយកពីពាក្យស្លោកជំរងចម្រាស់ពេលចុះឃោសនាបព្វប្រឆាំងកំពុងរងចាំភ្លើងឃីវពីអញ្ញាធិការដើម្បីដំឡើងអង្គតែងទ្រទោសព្រះអាទិត្យសហភាពខាងងារកម្ពុជាលើកឡើងថាសហជីពធ្វើឲ្យប៉ះពាល់ដល់ការរៀបចំស្តង់ដារការងារនៅកម្ពុជាហើយអ្វីបានជាបារាំងព្រមទទួលនិងឲ្យដំណាងទូគីធ្វើមេតិងលើទឹ
ទៅដល់បេតិកជនក្រុមប្រឹក្សាឃុំសង្កាត់នៅខេត្តកំពង់ចាមប៉ុន្តែលោកកឹមសុខាមិនបានណែនាំឲ្យសកម្មជនប្រើប្រាស់ពាក្យស្លោកដូរមេឃុំបំរើបដាក់មេឃុំបំរើរីនោះទេការណែនាំមិនឲ្យប្រើពាក្យស្លោកដូរជំរងចម្រាស់នេះគឺគណៈដែលគណៈបកប្រជាជនកម្ពុជាប្រមានប្តឹងគណៈបកសង្គ្រោះជាតិទៅកាន់តុលាការក្រុមលោកថាលោកកឹមសុខាបានផ្ដើមចេញយុទ្ធនាការឃោសនាតាំងតែពីថ្ងៃទី 6 មីនាមកហើយលោកកឹមសុខានឹងបន្តចុះឃោសនា
ដែលបានបញ្ជាក់ថាលោកសរីបានធ្វើការជាមួយនឹងក្រុមហ៊ុនអន្តរជាតិដើម្បីធ្វើការបញ្ជាក់ពីគោលនយោបាយចំនួន5ចំណុចរបស់ខ្លួនទៅដល់ប្រជាពលរដ្ឋនោះទេនេះគឺជាការបញ្ជាក់ពីលោកស្រីឌុចញូសេរីប្រតិបត្តិខេត្តកំពង់ស្ពឺដែលបានប្រាប់វិទ្យុបារាំងអន្តរជាតិ RFI នៅថ្ងៃទី13មីនានេះលោកស្រីបានបន្តទៀតថាលោកកឹមសុខាបានណែនាំមិនឲ្យឃោសនាងាកឆ្វេងងាកស្តាំ ខពីគោលនយោបាយទាំង5ចំណុចរបស់បកនោះទេហើយសម្បីតែពាក្យស្លោកដែលកំពុងតែពេញនិយមរបស់គណៈបកសង្គ្រោះជាតិដូចមេឃុំបំរើបកដាក់មេឃុំបំរើរាជក៏លោកកឹមសុខាមិនឲ្យឃោសនាទៅដល់ប្រជាពលរដ្ឋពេលឃោសនានោះដែរទន្ទឹមនឹងនេះប្រតិបត្តិខេត្តកំពតនិងខេត្តតាកែវក៏បានបញ្ជាក់ដូចគ្នាដែរថាលោកកឹមសុខាមិនបាននិយាយពីពាក្យស្លោករបស់គណៈបកសង្គ្រោះជាតិពេលចុះឃោសនាពីគោលនយោបាយនៅទីតាំងរបស់ខ្លួននោះឡើយ សម្រាប់ខេត្តកំពតលោកកឹមសុខាបានផ្ដល់សំខាន់ទៅលើការបង្រួបបង្រួមផ្ទៃក្នុងរបស់គណៈបកនិងយន្តការចំនួន5ចំណុចសម្រាប់ឃោសនាតែប៉ុណ្ណោះនេះបើតាមការបញ្ជាក់ពីលោកយិនជុករ័ត្នក្រុមការងារថ្នាក់ខេត្តរបស់គណៈបកសង្គ្រោះជាតិប្រចាំខេត្តកំពតគោលនយោបាយទាំង5ចំណុចរបស់គណៈបកសង្គ្រោះជាតិរួមមានការពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋការលើកកម្ពស់ជីវភាពប្រជាជននិងបញ្ហាវិមជ្ឈការដែលគណៈបកប្រឆាំងសន្យាផ្ដល់
ការបោះឆ្នោតគុំសង្កាត់នេះពេលខាងមុខបានខ្លាយទៅជាសង្គ្រាមបកការរវាងគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាគណៈបកកណ្ដាលអំណាចបានប្រកាសប្តឹងគណៈបកសង្គ្រោះជាតិទៅកាន់តុលាការក៏ព្រោះតែពាក្យនេះគណៈបកកណ្ដាលអំណាចយល់ឃើញថាជាពាក្យញុះញង់និងប្រមាថមន្ត្រីគុំសង្កាត់ដែលរិះបានបោះឆ្នោតគ្រប់ត្រួតស្របគ្នានេះដែរមេឃុំនឹងចៅសង្កាត់រាប់រយនាក់មកពីខេត្តក្រុងមួយចំនួនរួមទាំងរាជធានីភ្នំពេញមួយចំ
ក្រុមអ្នកគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាក៏បានបង្កើតពាក្យស្លោកថ្មីមួយទៀតដែរគឺកុំយកមេឃុំប្រុសមកដូរមេឃុំពិតបើទោះបីជាមន្ត្រីបានគណៈបកប្រជាជនកម្ពុជាទទួលស្គាល់សម្រាប់យុទ្ធនាការឃោសនាផ្លូវការក៏ដោយក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់របស់គណៈបកមានជាអាចលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានអំពាវនាវឲ្យមានការផ្សព្វផ្សាយយ៉ាងទូលំទូលាយចំពោះពាក្យស្លោកនេះដែរតែយ៉ាងណាក៏
Facebook បានធ្វើការផ្សព្វផ្សាយយ៉ាងប្រុងប្រៀតពីមរណភាពរបស់លោកសុកអានឧបនាយករដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីក៏ប៉ុន្តែព័ត៌មាននេះត្រូវបានបំភ្លឺម្ដងហើយម្ដងទៀតដោយលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីតាមរយៈ Facebook ផ្លូវការរបស់លោកថាជារឿងមិនពិតនិងចាត់ទុកថាការផ្សព្វផ្សាយនោះគឺជាការប្រមាថជីវិតលោកសុកអានដែលកំពុងតែមានជំងឺមកទល់នឹងម៉ោងនេះលោកផៃស៊ីផានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិជាថ្មីម្ដងទៀតថា
ជាចាត់ទុកហើយវាជាចចាមរាមមិនមែនជាផ្លូវការហើយអ្វីដែលខ្ញុំទទួលបាននោះគឺមិនមានដូចតែអ្វីដែលចចាមរាមនឹងនិយាយនោះទេដូច្នេះហើយការនិយាយនៅក្នុងលក្ខណៈចចាមរាមគួរតែបញ្ឈប់ទៅបាត់អីគួរតែរួមគ្នាដើម្បីបំស្រន់ឲ្យគាត់ឆាប់ជាហើយដល់បានជ្រាបពីស្ថានភាពសុខភាពរបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីទេថាពេលនេះគាត់យ៉ាងណាហើយហើយគាត់ឈឺអីហើយកំពុងនៅទីណាដែរបាទ កណបៈសង្គ្រោះជាតិកំពុងរងចាំការអនុញ្ញាតពីអញ្ញាធរិទ្ធិនីភ្នំពេញដើម្បីរៀបចំដំឡើងអង្តែនទ្រទុះព្រះអាទិត្យដែលបានជួបឧបសគ្គជាបន្តបន្ទាប់នេះពេលកន្លងមកនេះបើតាមលោកអេងឆៃអៀងអនុប្រធានកណបៈសង្គ្រោះជាតិដែលបានបញ្ជាក់ប្រវិជ្ជបរិង្គអន្តរជាតិនៅព្រឹកមិញក៏ប៉ុន្តែអញ្ញាធរិទ្ធិនីភ្នំពេញបញ្ជាក់ថាមិនទាន់ទទួលបានលិខិតស្នើសុំពីបកប្រឆាំងនៅឡើយទេយើងស្ដាប់វ៉ាន់សុគន្ធា វិស្នារបស់ទូរទស្សន៍ព្រះអាទិត្យរបស់គណៈបកសង្គ្រោះជាតិនៅមិនទាន់ច្បាស់លាស់នៅឡើយទេព្រោះថាអញ្ញាធិរិទ្ធិភំពេញមិនទាន់អនុញ្ញាតទៅតាមការស្នើសុំដំឡើងអន្តែនរបស់គណៈបកប្រឆាំងលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបានលើកឡើងថាក្រុមការងាររបស់បកប្រឆាំងបានដាក់ពាក្យស្នើសុំទៅកាន់អញ្ញាធិរិទ្ធិភំពេញតាំងតែពីខែកុម្ភៈប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់ទទួលបានការឆ្លើយតបណាមួយនៅឡើ
ដែលបានធ្វើការជាមួយគណៈបកសង្គ្រោះជាតិដាក់ពាក្យស្នើសុំដំឡើងអង្គតែននៅក្របខណ្ឌថ្នាក់សង្កាត់ខណ្ឌឬក៏ដាក់មកដល់រដ្ឋបាលរាជធានីភ្នំពេញនោះឡើយក៏ប៉ុន្តែសម្រាប់រដ្ឋបាលរាជធានីភ្នំពេញអ្នកនាំពាក្យរូបនេះបានគូបញ្ជាក់ថាលោកមិនទាន់ទទួលបានការស្នើសុំណាមួយពីបកប្រឆាំងនោះទេ គូបញ្ជាក់ថាទូរទស្សន៍ប្រតិទិនបានចាប់ផ្ដើមមានពន្លឺឡើងវិញបន្ទាប់ពីគណៈបកសង្គ្រោះជាតិរកបានដីសម្រាប់សាងសង់នៅក្នុងរាជធានីភ្នំពេញតែម្ដងដីនោះគឺជាអំណោយសម្រាប់ធរពីអ្នកគ្រប់គ្រងរបស់ខ្លួនម្នាក់ដែលមានតម្លៃជាង20ម៉ឺនដុល្លារអាមេរិក ទូរទស្សន៍ប្រតិទិនរបស់គណៈបកសង្គ្រោះជាតិបានទទួលអញ្ញាប័នពីក្រសួងព័ត៌មានតាំងតែពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2009ក៏ប៉ុន្តែត្រូវជួបឧបសគ្គជាបន្តបន្ទាប់ដំបងឡើយបរិឆាំងក្រុងសាងសង់នៅទូកោកតែត្រូវផ្អាកទៅវិញដោយសារតែមានការតវ៉ាមិនអោយលើកអង្គតែនក្រោយមកបរិឆាំងក៏បដូរទៅទិញដីនៅក្នុងតែខ្មៅអស់ជាង10ម៉ឺនដុល្លារតែក៏ត្រូវរាំងស្ទះទៀតដោយសារតែការផ្ទេរកម្មសិទ្ធិនិងរឿងហេតុផ្សេង
ដែលបានធ្វើការជាមួយសហគមន៍ជនជាតិដើមភាគតិចនៅក្នុងខេត្តកណ្ដាលនិងបានជួយសម្រួលដល់ការធ្វើដំណើរទៅកាន់ទីតាំងដែលត្រូវការជាភ្លាមលោកក្រុមការងាររបស់គណៈបកសង្គ្រោះជាតិនឹងចាប់ផ្ដើមរៀបចំផ្នែកបច្ចេកទេសដើម្បីដំឡើងអង្គតែនោះភ្លាមតែម្ដងដើម្បីត្រៀមផ្សាយសារបងនាពេលខាងមុខ តែទោះជាយ៉ាងណាក៏ដោយលោកអនុប្រធានបព្វប្រឆាំងរូបនេះបានអះអាងបន្ថែមថាទូរទស្សន៍ប្រទេសតំណងមិនអាចនឹងទេមផ្សាយនៅអំឡុងការបោះឆ្នោតឃុំសង្កាត់បានទេព្រោះរៀបចំមិនទាន់តែតាន់សម្រាប់ការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018បើសិនអាជ្ញាធរអនុញ្ញាតនៅក្នុងខែនេះឬក៏ខែក្រោយនោះ គុជមិជនខលកំសខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិបានចាត់ទុកថាការដំឡើងប្រាក់ខែជូនមន្ត្រីរាជការរបស់រដ្ឋាភិបាលកម្ពុជានាពេលបច្ចុប្បន្ននេះគឺជាការអនុវត្តតាមគោលនយោបាយរបស់ខ្លួនកាលពីឆ្នាំ2013បើតាមលោកកំសខាដែលបានថ្លែងនៅក្នុងពេលដែលផ្សព្វផ្សាយគោលនយោបាយអាទិភាព5ចំណុចសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅឯខេត្តកំពង់ចាមនៅថ្ងៃទី11មិនិនេះថាការបង្ហាញពីគោលនយោបាយរបស់គណៈបកនីមួយៗមិនមែនជាការសន្យាខ
ជំនួយឲ្យកាន់តែប្រសើរឡើងនៅក្នុងការផ្តល់ផលប្រយោជន៍ជូនជាតិនិងប្រជាពលរដ្ឋបន្ទាប់មកជាគណៈបកនយោបាយមិនទាន់ឈ្នះឆ្នោតក៏ដោយសូមបញ្ជាក់ថាតាមគម្រោងរដ្ឋាភិបាលកម្ពុជានឹងដំឡើងប្រាក់ខែជូនមន្ត្រីរាជការឲ្យបានមួយលានរៀលត្រឹមឆ្នាំ2017នេះប្រាក់បៀវត្សប្រចាំខែសម្រាប់គ្រូបង្រៀនមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងត្រូវដំឡើងម្ដងទៀត ចំណែកធនាគារជាតិកម្ពុជានៅថ្ងៃទី13មិនិនេះបានប្រកាសកំណត់ពីដានការប្រាក់មកនៅត្រឹមតែកម្រិតដល់8%ពីអត្រាការប្រាក់ដែលប្រតិបត្តិការធម្មតាប្រមាណ20%ទៅជាង30%នៅក្នុងមួយឆ្នាំការដាក់ពីដានអនធានេះគឺជាការដាក់កម្រិតអបអរមានៃអត្រាការប្រាក់អនធានដែលគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងប្រតិបត្តិការអនធានទាំងអស់អាចកំណត់យកពីអតិថិជនដែលខ្ចីប្រាក់ពីគ្រឹះស្ថាននៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនធនាគារជាតិកម្ពុជ
ជាពិសេសប្រជាពលរដ្ឋក្រីក្រទប់ស្កាត់បំណុលវាន់កនិងកាត់បន្ថយភាពក្រីក្រកាពីអតិថិជនពីការកឹកការប្រាក់នៅក្នុងអត្រាខ្ពស់ពេកពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនិងជំរុញការប្រើប្រាស់ឥណទានឲ្យកាន់តែមានប្រសិទ្ធភាពការសម្រេចនេះនឹងត្រូវអនុវត្តចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2017តទៅជាកំហិត ដែលឡាយយើងសូមមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនិយាយពីអញ្ញាធិបតេយ្យប៉ាគីស្ថានរៀបចំធ្វើជំរឿនប្រជាជនទូទាំងប្រទេសជាកិច្ចការដែលជួបភាពយឺតយ៉ាវដាប់ឆ្នាំមកហើយជំរឿននេះនឹងធ្វើចាប់ពីថ្ងៃពុធតទៅដោយយោងទៅតាមអង្គការសហប្រជាជាតិប៉ាគីស្ថានស្ថិតនៅក្នុងលំដាប់ទី6នៃប្រទេសមានប្រជាជនច្រើនជាងគេនៅក្នុងពិភពលោកព្រមសឿនសូលីណាជួនព័ត៌មានពិសា ការរៀបចំធ្វើជំរឿនប្រជាជននៅប៉ាគីស្ថានមានភាពយឺតយ៉ាវដោយទៅដល់ឆ្នាំព្រោះថាតាមរដ្ឋធម្មនុញ្ញប៉ាគីស្ថានជំរឿនប្រជាជនត្រូវធ្វើរៀងរាល់10ឆ្នាំម្ដងជំរឿនចុងក្រោយបំផុតគឺធ្វើតាំងពីឆ្នាំ1938ម្ល៉េះពលគឺ9ឆ្នាំហើយជំរឿនឆ្នាំ1939បង្ហាញថាប្រជាជនមាន134លាន5000នាក់ ថ្ងៃពុធខាន់ស្អែកនេះការិយាល័យជំរឿននិងពង្រីមន្ត្រីជិត100000ពីម៉ឺននាក់ឲ្យចុះទៅតាមផ្ទះប្រជាជនទាហានប៉ាគីស្ថានពីសែននាក់ក៏ចូលរួមសង្កេតការជំរឿននេះដែរតែក្នុងលក្ខណៈអព្យាក្រឹតជំរឿនប្រជាជននឹងធ្វើឲ្យគេបានដឹងពីសហគមន៍អ្នកកាន់សាសនាភៀតតិចដូចជាអ្នកកាន់សាសនាហិណ្ឌូឬក៏គ្រឹស្តសាសនាគេរំពឹងថាអ្នកកាន់សាសនាភៀតតិចហិណ្ឌូមានពី2លាន500000នាក់ទៅ4លាន500000នាក់ហើយអ្នកកាន់សាសនាគ្រឹស្ត
ដោយសារមានការបារម្ភទាក់ទងនឹងវត្តមានជនជាតិភៀសខ្លួនជនជាតិអាហ្វហ្គានីស្ថានដែលមានដល់ទៅ 2 លាននាក់នៅក្នុងប្រទេសដោយសារការផ្ដល់បានសម្គាល់ខ្លួនមានភាពយឺតយ៉ាវគេអាចច្រឡំជនជាតិអាហ្វហ្គានីស្ថានទាំងនេះជាមួយប្រជាជនក្នុងស្រុកបកកាន់អំណាចនៅក្រុងការ៉ាឈីធ្លាប់បានទាមទារឲ្យលើកពេលធ្វើជំរឿនទៀតផងដោយរងចាំឲ្យជនភៀសខ្លួនចាកចេញពីប៉ាគីស្ថាន មួយឆ្នាំមុនការបោះឆ្នោតសភានៅប៉ាគីស្ថានជំរឿនប្រជាជននៅប៉ាគីស្ថានមិនបានធ្វើឲ្យអ្នកនយោបាយសប្បាយចិត្តទេព្រោះថាតាមរយៈជំរឿននេះគេអាចវាតម្លៃពីអំណាចនយោបាយអាចតាមស្មានចំនួនអ្នកតំណាងរាស្ត្រតាមបកនយោបាយតំបន់បានជាក់ស្ដែងអ្នកតំបន់ពេនចាប់ភាគកណ្ដាលដែលជាតំបន់របស់បកកណ្ដាលអំណាចកំណត់ប្រជាជនមិនសូវជាស្ទុះឡើងប្រមាណទេ ជំងឺមកនិយាយពីភាពតានតឹងរវាងទូគីនិងប្រទេសហូឡង់មិនបានធូរស្រាលនោះទេក្រោយពីការព្រមានរបស់ក្រុងអង្ការ៉ាថានឹងសងសឹកចំពោះទង្វើក្រុងឡាអេម៉ុកដែលនៅថ្ងៃនេះអញ្ញាធូហូឡង់បានប្រកាសណែនាំឲ្យពលរដ្ឋដែលធ្វើដំណើរទៅទូគីចេះប្រុងប្រយ័ត្នប៉ុន្តែជម្លោះការទូតរវាងទូគីជាមួយនឹងអាល្លឺម៉ង់និងប្រទេសហូឡង់បាននឹងកំពុងក្លាយជារឿងអាស្រូវនៅប្រទេសបារាំងរដ្ឋាភិបាលបារាំងបានក្លាយជាផ្ទាំងស៊ីបក
ដែលបានជួយលើកកម្ពស់ការអប់រំនិងការផ្សព្វផ្សាយសិទ្ធិមនុស្សនៅកម្ពុជាសូមស្ដាប់ព័ត៌មានលម្អិតពីព័ត៌មាននេះម្ដងទៀតជាមួយនឹងអៀងសុកមីនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនេះពេលបន្តិចនេះ ចំណែកលោកហ្វ្រង់សូវហ្វីយ៉ុងជាបេក្ខជនប្រធានាធិបតីដែលមកពីគណៈបក្សសាធារណរដ្ឋសម្រាប់ការបោះឆ្នោតប្រធានាធិបតីបារាំងនាពេលដ៏ខ្លីខាងមុខនេះក៏ប៉ុន្តែលោកហ្វ្រង់សូវហ្វីយ៉ុងគឺកំពុងតែបានប្រឈមមុខនឹងរឿងអាស្រូវជាបន្តបន្ទាប់ក្រោយពីលេចធ្លាយរឿងអាស្រូវពាក់ព័ន្ធទៅនឹងប្រពន្ធកូនដែលនៅពេលនេះឈានដល់រឿងអាស្រូវថ្មីមួយទៀតគឺការទទួលលុយកាត់សម្លៀកបំពាក់រហូតដល់
ជុំវិញការយកប្រពន្ធមកធ្វើជាជំនួយការនឹងការផ្ដល់ការងារដែលមានទួនាទីជាមេធាវីទៅដល់កូនដែលតាមពិតកូននោះគឺគ្រាន់តែជានិស្សិតច្បាប់សោះគឺត្រូវបានតឡាការបានដាក់ឲ្យលោកហ្វ្រង់សូហ្វីយ៉ុងស្ថិតនៅក្រោមការត្រួតពិនិត្យហើយលោកក៏ត្រូវបានចៅក្រមស៊ើបក៏ហៅទៅសាកសួររួចមកហើយនៅពេលនេះអ្នកតំណាងរាស្ត្រនឹងជាបេក្ខជនប្រធានាធិបតីបារាំងមកពីគណៈបក្សសាធារណរដ្ឋរូបនេះបានប្រទះនឹងរឿងអាស្រូវថ្មីមួយថែមទៀតគ
បានទទួលអំណោយជាសេកចំនួន10,000 ដុល្លារកាលពីថ្ងៃទី20ខែកុម្ភៈដើម្បីកាត់សម្លៀកបំពាក់ពីកំភ្លេនៅហាងដល់លបីឈ្មោះអាកនីសនៅកណ្ដាលក្រុងប៉ារីហើយគេក៏បានរកឃើញទៀតថាពីមុនមកមានមនុស្សបានជួយចិញ្ចាចំណាយដល់រូបលោកជាលុយសុទ្ធរហូតដល់30,000ដុល្លារដើម្បីកាត់សម្លៀកបំពាក់នៅហាងដល់លបីដដែលនោះចាប់តាំងពីឆ្នាំ2012ប្រជុំមុខនឹងការរកឃើញយ៉ាងដូចនេះបេក្ខជនប្រធានាធិបតីបារាំង François Fillon បានប្រកាសដែលចោទសួរទៅវិញថាហេតុអ្វីបានជារឿងបុគ្គលឯកជនរបស់រូបលោកសោះមិនដេចក៏ចេះតែមកកោះកកាយ៉ាងដូចនេះទាំងអស់នេះគឺមានចេតនាចង់បំផ្លាញរូបលោកយ៉ាងពិតប្រាកដដើម្បីឲ្យលោកខ្ទាតចេញពីការប្រកួតប្រជែងបោះឆ្នោតប្រធានាធិបតីបារាំង គូជំរាបជូនថាតាមច្បាប់បារាំងបើអ្នកតំណាងរាស្ត្រទទួលអំណោយលើសពី150អឺរ៉ូគឺត្រូវតែប្រកាសឲ្យគេឯងបានដឹងតែចំពោះរូបលោកហ្វ្រង់ស័រហ្វីយ៉ុងបានទទួលអំណោយលើសពីនេះរាប់សិបដងតែមិនបានប្រកាសបន្តិចសោះរហូតដល់មានការបែកគ្នានៅពេលនេះហើយនេះហើយទើបមានការចោទសួរពីសុចរិតភាពឬក្រមសីលធម៌របស់អ្នកនយោបាយជាពិសេសអ្នកតំណាងរាស្ត្រ ដែលប្រតិភពស្នងរាជនៃរាជាណាចក្ររ៉ាប៊ីសាអូឌីតព្រះអង្គម្ចាស់មូហាម៉ាត់បិនសាល់ម៉ាន់នៅថ្ងៃច័ន្ទនេះបានយាងចាក់ចេញពីប្រទេសដើម្បីជួបទៅកាន់សហរដ្ឋអាមេរិកនៅទីនោះព្រះអង្គម្ចាស់នឹងត្រូវជួបប្រស្រ័យជាមួយនឹងលោកដូណាល់ ត្រាំនៅក្នុងទស្សនកិច្ចការងារមួយដែលនឹងចាប់ផ្ដើមនៅថ្ងៃព្រហស្បតិ៍ខាងមុខយើងស្ដាប់នុយបាណាដេតព្រះរាជបុត្រស្នងរាជរបស់អារ៉ាប៊ីសាអូឌីត មូហាម៉េតប៊ិនសាល់ម៉ានដែលមានប្រជញ្ញសាម60ព្រះវស្សាក៏ជារដ្ឋមន្ត្រីក្រសួងការពារជាតិក៏ព្រមទាំងជាអ្នកទទួលខុសត្រូវជាន់ខ្ពស់បំផុតមួយរូបរបស់ប្រទេសអារ៉ាប៊ីសាអូឌីតដែលនឹងត្រូវជួបពិភាក្សាជាមួយលោកដូណាល់ ត្រាំចាប់តាំងពីលោកត្រាំបានចូលកាន់មុខតំណែងបន្តពីលោកអូបារ៉ាអូបាម៉ាតាំងតែពីខែមករាមក យោងតាមប្រពន្ធព័ត៌មានផ្លូវការអារ៉ាប៊ីសាអូឌីតអេសភីអារប្រអមម្ចាស់មូហាម៉េតប៊ិនសាល់ម៉ាននឹងត្រូវជួបពិភាក្សាជាមួយលោកត្រាំនៅថ្ងៃព្រហស្បតិ៍ខាងមុខនិងក្រុមអ្នកទទួលខុសត្រូវអាមេរិកជាច្រើនរូបទៀតដើម្បីពិភាក្សាគ្នានៅលើបញ្ហារឹតចំណងទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរនិងបញ្ហាផលប្រយោជន៍រួមនៅក្នុងតំបន់ គូបញ្ជាក់ថាតាមលំដាប់ឋានៈព្រះអង្គម្ចាស់មូហាម៉េតប៊ិនសាល់ម៉ាន់គឺជាបុត្រស្នងរាជទី2និងក៏ជាអ្នកកំណែទម្រង់ដល់ល្បីល្បាញមួយរូបនៃរាជាណាចក្រអារ៉ាប៊ីសាអូឌីតដោយហេតុថាព្រះអង្គម្ចាស់រូបនេះ បានតាក់តែងឡើងកំណែទម្រង់យោបាយសេដ្ឋកិច្ចថ្មីដល់ធំធេងមួយក្រុមឈ្មោះថាទស្សនវិស័យឆ្នាំ2030ក្នុងគោលដៅដើម្បីកិត្តគូរិះរោគប្រាក់ចំណូលតាមវិធីថ្មីៗផ្សេងទៀតនិងក៏ដើម្បីកាត់បន្ថយការពឹងផ្អែករបស់ខ្លួនទៅលើប្រេងអារ៉ាប៊ីសាអូឌីតដែលកន្លងមកបានធាក់ចុះថ្លៃយ៉ាងខ្លាំងនិងជំរុញឲ្យប្រទេសនេះជួបនឹងវិបត្តិអនុភាពថវិកា នៅលើទំនាក់ទំនងរវាងអារ៉ាប៊ីសាអូឌីតនិងសហរដ្ឋអាមេរិកដែលជាសម្ព័ន្ធមិត្តតាំងតែពីជាង7ទសវត្សរ៍មកហើយនោះមានលក្ខណៈកាន់តែយ៉ាប់យ៉ឺនខ្លាំងនៅក្រុមរដ្ឋបាលរបស់លោកអូបាម៉ាជាអាតនៅលើសំណុំរឿងស៊ីរីដែលទីក្រុងវ៉ាស៊ីនតោនបានបដិសេធពុំចូលរួមអន្តរាគមន៍យោធាក្នុងទ្រង់ទ្រាយធំ ទោះជាយ៉ាងនេះក្តីរដ្ឋមន្ត្រីការបរទេសអារ៉ាប៊ីសាអូឌីតបានថ្លែងថាលោកមានទំនុកទុកចិត្តច្រើននៅលើរដ្ឋបាលរបស់លោកដូណាល់ ត្រាំក្នុងការចូលរួមបានច្រើនជាងមុននៅក្នុងតំបន់ជាពិសេសដើម្បីទប់បង្ក្រាប្រទេសអ៊ីរ៉ង់ពីព្រោះអារ៉ាប៊ីសាអូឌីតតែងតែចោទថាអ៊ីរ៉ង់បានលូកដៃចូលជាចែកនៅក្នុងកិច្ចការផ្ទៃក្នុងរបស់បណ្ដាប្រទេសអារ៉ាប់ដោយយ៉ាងនៅប្រទេសយេមែនជាដើមដោយទីក្រុងតេអ៊ីរ៉ង់
ពទទួលស្គាល់
Vichubarang RFI Phnumping 92 MHz Siem Reap 92 MHz Bat Nam Bong Krong Prasianuk Nung Kampong Cham 94.5 MHz លោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបាឡាំងអន្តរជាតិ ភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះគឺលោកអាត់ធុនប្រធានសហភាពការងារកម្ពុជានៅក្នុងនាមទីភ្ញៀវប្រចាំថ្ងៃរបស់យើងនៅថ្ងៃនេះលោកអាត់ធុនបានលើកឡើងពីអនុសញ្ញាមួយចំនួននៃស្តង់ដារការងារតាមនយោបាយរបស់អង្គការពលកម្មអន្តរជាតិដើម្បីបង្ហាញពីស្តង់ដារការងារនៅក្នុងប្រទេសកម្ពុជាលោកបញ្ជាក់ថាអនុសញ្ញាមួយចំនួននៃស្តង់ដារការងារគឺកម្ពុជាបានអនុវត្តល្អប្រសើរហើយប៉ុន្តែអនុសញ្ញាមួយចំ
ជាការលើកកម្ពស់ស្តង់ដារការងារស្នូលឆ្ពោះទៅកាន់ការងារសមរម្យសម្រាប់កម្មករនិយោជិតនៅកម្ពុជាក្នុងប្រធានបទនេះលោកអ្នកនឹងបានស្ដាប់លំអិតនៅពេលនេះតាមរយៈកិច្ចសម្ភាសរវាងខ្ញុំបាទនិងលោកអាធុនប្រធានសហភាពការងារកម្ពុជាខ្ញុំសូមជម្រាបសួរលោកអាធុនបាទសូមជម្រាបសួរបាទលោកអាធុនតើលោកអាចពន្យល់មិនស្ដាប់បទសុបារាំងបានទេថា អ្វីជាការលើកកម្ពស់ស្តង់ដារការងារស្នូលឆ្ពោះទៅកាន់ការងារសមរម្យសម្រាប់កម្មករនិយោជិតនៅកម្ពុជាបាទសូមអរគុណច្រើនអ្វីដែលជាគោលបំណងសំខាន់ដែលសហភាពការងារកម្ពុជាបានអនុវត្តគម្រោងរបស់សហគមន៍អឺរ៉ុបគឺការលើកកម្ពស់ស្តង់ដារការងារស្នូលឆ្ពោះទៅកាន់ការងារសមរម្យសម្រាប់កម្មករនិយោជិតនៅក្នុងប្រទេសកម្ពុជានេះគឺមានន័យថាទីមួយគឺគម្រោងនេះគឺផ្ដល់ដំណើរការបរិយាសម្មតិភាព ទៅដល់សហជីពក៏ដូចជាថ្នាក់ដឹកនាំសហជីពបុគ្គលិកនិងសហជីពនៅតាមមូលដ្ឋានជាពិសេសគឺយុវជននិងស្ត្រីក្មេងៗដែលនៅក្នុងវិស័យការងារនេះនេះគឺគម្រោងសំខាន់ហើយបន្ទាប់ពីការបណ្ដុះបណ្ដាលហើយគឺឲ្យអ្នកទាំងអស់នោះគឺថាធ្វើការជជែកវិភាក្សាដោះស្រាយបញ្ហាចរចាជាមួយនិយោជកនិងខាងរដ្ឋាភិបាលដើម្បីកែតម្រូវនៅចំណុចមួយចំនួនដែលពាក់ព័ន្ធទៅនឹង ស្តង់ដារការងារស្នូលដែលរដ្ឋាភិបាលកម្ពុជាបានផ្តល់ឲ្យសហជីវបានទៅអនុសញ្ញាអន្តរជាតិរួចហើយនេះគឺគោលការណ៍សំខាន់ហើយព្រឹកមិញមកព្រឹកពេញគឺយើងបានធ្វើការជជែកគ្នាអំពីលទ្ធផលការងារដែលយើងធ្វើកន្លងមករយៈពេល3ឆ្នាំនេះបាទអាចជម្រាបជូនបានទេថាលទ្ធផលនៃការងារដែលធ្វើរយៈពេល3ឆ្នាំហ្នឹងតើថាខាងសហភាពក៏ដូចជាក្រុមគម្រោងហ្នឹងបានរកឃើញលទ្ធផលអ្វីខ្លះដែរបាទ នៅក្នុងនោះក្រុមហ៊ុនដែលយើងរកឃើញសំខាន់ទីមួយគឺយើងបានទទួលនៅការបណ្ដុះបណ្ដាលទៅដល់ស្តង់ដារការងារអន្តរជាតិហ្នឹងគឺមានសមត្ថភាពក្នុងក្នុងសហជីពក្នុងក្នុងសហព័ន្ធនិងយុវជនមួយចំនួនគឺវត្តមានសមត្ថភាពហើយបានអ្នកខ្លះគឺបានខ្លាយទៅជាគ្រូបង្គោលយើងគិតថាជាង30នាក់ជាងហើយអ្នកដែលទទួលបានផ្ទាល់បណ្ដុះបណ្ដាលផ្ទាល់ជាង1000នាក់ហើយនៅក្នុងនោះផងដែរគឺ យើងក៏ឃើញយើងបង្កើតបាននៅការដោះស្រាយនៅបញ្ហាមួយចំនួនទៀតនៅក្នុងវិស័យការងារវាមិនមានន័យថាតែគម្រោងសុទ្ធទេប៉ុន្តែវារួមចំណែកផ្សេងៗទៀតដូចជាការងារខ្ញុំផ្ទាល់ជាមួយនឹងការងារបណ្ដុះបណ្ដាលដោយគម្រោងនោះគឺយើងធ្វើការជជែកវិភាក្សាជាមួយនឹងក្រុមហ៊ុននិងរដ្ឋាភិបាលដើម្បីកំណត់ប្រាក់ឈ្នួលបបប្រមាណនៅក្នុងប្រទេសកម្ពុជាហ្នឹងហើយយើងក៏បាន ស្នើដល់រដ្ឋាភិបាលកំណត់ប្រាក់ឈ្នួលបបប្រមាណនៅក្នុងវិស័យផ្សេងៗទៀតដែរហើយរួមបញ្ចូលទាំងអនុវត្តនៅរបបសន្តិសុខសង្គមសម្រាប់ប្រទេសកម្ពុជារបស់យើងហ្នឹងគឺទាំងរបបគ្រោះថ្នាក់ការងារក៏ដូចជាថែទាំសុខភាពថ្មីៗហ្នឹងចាប់អនុវត្តហើយយើងនឹងជំរុញឲ្យមានការអនុវត្តនៅរបបថែទាំសុខភាពផ្សេងទៀតហើយនៅក្នុងនោះក៏យើងឃើញថាគ្រូបណ្ដុះបណ្ដាលដែលហៅថា ធីអូធីត្រេនីងត្រេនឺហ្នឹងគឺបានបណ្ដុះបណ្ដាលបន្តទៀតដែរហើយយើងដឹងថាដៃគូរបស់យើងមួយចំនួនទៀតដូចជាខាងអង្គការផ្នែកការងារសហជីពហើយនិងសហព័ន្ធ5ដែលទទួលបានការអនុវត្តបន្តនឹងគម្រោងរបស់ EU ជាមួយសហភាពការងារកម្ពុជាក៏គេមានសមត្ថភាពប្រសើរដែរហើយចុងបញ្ចប់គឺថាយើងបានទទួលទាំងសមាជិកកើនឡើងទាំងសមត្ថភាពហើយនឹងមានដៃគូហើយយើងបានដោះស្រាយនៅបញ្ហាធំៗកម្មករមួយចំនួនដែរ នៅក្នុងគម្រោងរបស់យើងរយៈពេល3ឆ្នាំបាទតើអ្វីដែលលោកបានលើកឡើងនោះភាគច្រើនគឺជាចំណុចល្អៗដែល
bàn phơi nó không cầm rốn ta cầm rốn nó bàn sao chưa tới thà viên miền rọ khơi nơi chấm nốt áo với chấm miên ở vai khác thứ có chấm nốt mình lo phải chấm nốt bị chồm ở vai khác đấy mà bắt đầu phần đăng ca anh vợ cầm rốn để sao tại dương chỉ cả này anh vợ cầm rốn tham ấy chẳng dương thời ca bắt đầu đà dương thời ca này chấm miên làm bài chui anh vợ cầm rốn vì đam cầm rốn nó cái gì ông sát hay người bề trong khởi nó cái dương bàn anh vợ bàn chụp chơi hái vận tài dương có khơi miên bài hai mươi nhiều nốt đôi chi bẹp phần đăng gender này không chui thành đồng lo mấy cứ kỳ trong miên การล้างผ่องได้บนในยืงมีการล้างได้ก่อนทางดำเนินการเป็นนี่คือตอนบานช็อปยืงหนึ่งประตูต่อติดเวียนหนึ่งรอคู่ดาวหนึ่งไงครับเฮ้ยจีอุปสรรคผ่องได้มีในทางในปีในยืงประตูบันดาลตลอดสมาชิกหรือยุ่นควงขมิ้นนั่งปีคลาสที่เนี่ยคลาสคือกอดประตูทุกการเงินนั่งบนในเนี่ยคลาสที่กอดช็อปปีวิสัยนั่งคือยังกอดอายอยากกอดถือจีบกุลกุมรู้หรือก็เนี่ยได้อันวอดจำนวนยังมีการเลือกกลุ่มโพสต์ต้องดากางเงินในความติดการเชียร์ของบ้านนั่นคือที่อุปสรรคได้ยังเราเคยนำลองไปอ่านวางกำลังมาบ่าไปสามบ้านไม่ยิ่งลูกบ้านเลือกลามปีปัญหาเยอะได้จึงยังจำบทต่อสมดุลนักเตะตัวชุมนุมปัญหาเยอะได้นักเปรตไม่นี่คือชาวบ้านโจรวมสตาร์ได้ปัญตาเอาไว้ได้กู้จ่าปารามนั่นคือกวาดในชีดำนางข้างไอโลมันเลือกลางทาสไตรกวาดที่กรรมกรกัดเดือกรรมกรในยุคนั้นคือมีนจามขนาดปัญไตกอดอบานโจลตุกนงดมไม้ตัวนิตีจีถนัดดักนอนสาจิตเตปัญไตผีช้านคือจีบรอกเตได้จีเนียมีนตัวนิตีปูปูเนื้อขนมถนัดดักนอนสาจิตเวนจังตาข้างสาพิบกลางี้ก่อนไปจีนมีนกลมรุ้งหรือกับแผนการดอสไลปัญหาหรือกับประชมนั่งบัดนาได้บันอันนี้ชีกับเป็นมวยแต่ในขนมวิสัยกัดเด็กกับดูจีในขนมวิสัยนโยบายในวิสัยเซนซิทีฟได้แต่ยังคือในสตรีในเมืองจำนวนติดในของการโชว์รูมสมาร์มกสมาร์มอดด้วยก็สมาร์เพียร์พวกนี้ในขนมตัวนิติสำคัญสำคัญไอ้ยังกระทำวิปัญหาชราชาได้จีอุปสรรคในของการสตรีโชว์รูมต้องการปีกว่าไปนี้แต่เมืองรอบด้วยก็การมันตอนดอลกาด้วยก็การคำเพียงผมให้ยิ่งเซนซีในหลายการเงี้ยทุกจีอุปสรรคบกวนปัญไตก็ท้าอุปสรรคอย่างนี้ก็ยังบานเราเคยให้ยังก็บานปัญญาชัดยังประตออันวอดในแผ่นการกรรมเทปบ่อยยังนั่นคือชีวิตเสดโดยเชียร์ในจูขนาดนอมสะพรสะเพียบนั่นคือจับปีชามนี้เต๋อคือยังบานดันในขนมแผ่นการจดสาบ่อยยังคือตระเตรียมสตรีโชรูมให้บอสันเจียมจับปีมวยหลังเต๋อกันแต่ล้อให้แต่บ่อยยังติดตระเตรียมมวยได้หายเนื้อตามลงจากสะเกลือสถานหรือก็ตามสะชีเป็นตามน้ำบอนคือยังคืนทางมีการการลางในตัวหนึ่งที่บอสไตรต่อไปยังการอันหัวกำรูมายังคืนจับดามคือถ้ายังมีระดับพิโรยอะไรนี่คือยังบางการลางโจเชียงซำสับพิโรยอย่างนี้ก็วิจิการจุกจี้บรรดาวิอตอนเรากำลังได้ยังชาวบ้านยังชาวบ้านเราใส่สับพิโรยอย่างเปรียบชนะมาตามการรวมพลตบอาถบานกรุบสายสับพิโรยที่บ้านบ้านยังแต่ทั้งอนาคตยังเกิดแต่หนึ่งตัวบ้านสายสับพิโรยบ่าขอบคุณตามยาระบายกาก็โดยที่สันนิษฐานจบกับรุ่งสไลปิกาหรือกับผู้สตองดากลางอย่างนี้ตาลูกมือคืนทาสตองดากลางในกัมพูชีสำหรับการประกอบในยุคจุดในกับรัฐนาบ้านหรือก็มันตอนมีสตองดากลางในหลายที่บ้านผมส่งไปเจอได้ท่านบางยังในยุคปีสตองดากลางนี้ตามยุ่มในบังคับไอโลในขนมจะน้องมนุษย์สัญญาตอบร้อยนี่คือทำเงินมนุษย์สัญญาผมใบได้จากมนุษย์สัญญากู้ได้กินเย็นพิสตองดากางเงี้ยฉันมีในท่าประเทศกัมพูชีบางยังไปปัจจุบันนั้นบางยังปฏิทินนั้นตายยังบานสตองดากางเงี้ยหรือไงฉันชมก่อนจะเลิกล้างปีสตองดาที่มุ้ยคือกินลูกผมบัดกางเงี้ยได้ผมค้องโดยที่อนุสัญญาเลยมันเผยผมบุญให้เลยอนุสัญญาเลยแปดพันคือเตรียมปอสไรเพียบเอากรรมกรยุติในการรีบจอมสาชีพมันโจรุ่มหรือสุดจองครองบอกพวกนี้อนุสัญญาเลขาผมไว้คือกินเยี่ยมปีสัตย์ในการจองกรองก็โดยเฉพาะการจอจารู้มาอนุสัญญาเลขมาร้อยคือเยี่ยมปีเพียบสมาคณีในจัมพุโมการตัวบางการเงี้ยเซ็งเซ็งนะให้อนุสัญญาเลขมาร้อยพรำคือเยี่ยมปีการลบบำบัดในการเงี้ยแต่ของเขาอนุสัญญาเลขมาร้อยดับมุ้ยคือกินเยี่ยมปีการสมามันมีการเรื่องอ่างจัมพุการตัวยาวเทือกการหรือมุกดมไนในของการเงี้ยบรอดสตรีตัวมุกดมไนในแค่ประชาชนโดยกินเองจะได้ให้อนุสัญญาเลขมาร้อยสามสิบใบยี่สิบปีอายุอปปารมาได้โจทย์การนั่งอนุสัญญาเลขมาร้อยแปดปีได้เตรียมรูปบัตรในตุ่มลงทุนเงินในโปรแกรมกมาฉันบอกเช่นปีนั้นเมื่ออนุสัญญามุ่งจุดนู้นคือวิ่งในทางยังบาน
អនុវត្តភាសាហើយប៉ុន្តែនៅអនុសញ្ញាសំខាន់ៗមួយចំនួនទៀតដូចជាមិនទាន់បានការអនុវត្តល្អទេឧទាហរណ៍ថាយើងនិយាយអំពីសេរីភាពឬក៏សិទ្ធិនៅកន្លែងការងារអញ្ចឹងជាដើមគឺសិទ្ធិនៅកន្លែងការងារដល់ពេលបច្ចុប្បន្ននេះគឺតាមន័យរបស់អង្គការ ILO អនុសញ្ញាលេខ 7គឺកម្មករមានសិទ្ធិប្រកាសសហជីពដាក់តែលក្ខខណ្ឌការខ្លួនឯងមន្ត្រីរាជការស៊ីវិលក៏មានសិទ្ធិប្រកាសសហជីពហើយនឹងចរចាអនុសញ្ញារួមឲ្យបានប៉ុន្តែច
ដកសិទ្ធមួយចំនួនដូចជាមន្ត្រីរាជការនឹងអត់ទាន់ឲ្យចូលក្នុងការងារសហជីពវិញជាដើមនេះគឺគាត់នៅលើកមកចំណុចហើយយើងក៏ឃើញដែរថានៅក្នុងការងារស្មើគ្នានឹងទទួលបានប្រាក់ឈ្នួលដូចគ្នាវាមិនមែនជាបញ្ហាធំប៉ុន្តែយើងឃើញនៅក្នុងកម្មករសំណងក៏យើងរកឃើញថាមានកម្មករស្ត្រីនឹងទទួលបានប្រាក់ឈ្នួលទាប ហើយកម្មការបរោះនឹងខ្ពស់ជាងបើនៅវិស័យផ្សេងផ្សេងទៀតដូចជាមិនសូវជាបញ្ហាហើយដូចជាការងារដែលបង្ខំនេះនៅពេលបច្ចុប្បន្នទម្រង់ធ្ងន់ធ្ងរនៃទេសភាពឬការងារដែលបង្ខំវាអត់មានប៉ុន្តែវាមានរបៀបផ្សេងទៀតដូចជាកម្មករលោអត់អញ្ចឹងយើងដឹងថាគាត់ធ្វើការទាំងកូនទាំងចៅទាំងពូជគាត់ទាំងម្ដងហើយគាត់អត់បានមានឱកាសមករៀនអញ្ចឹងគឺជាការងារមួយដែលគេត្រូវហាមឃាត់ដែរហើយយើងក៏បានដឹងនៅតាមចការក្រសួងហ្នឹងក៏
ហើយបើយើងពិនិត្យមើលគោលការណ៍គេថាការងារសមរម្យសម្រាប់ប្រទេសកម្ពុជារបស់យើងគឺយើងបានរដ្ឋាភិបាលក៏បានបន្តនៅធ្វើការឆ្នាំ2016និងឆ្នាំ2018ដើម្បីជំរុញឲ្យមានការងារសមរម្យគឺទីមួយគឺការលើកការធ្វើឲ្យប្រសើរឡើងនៅទំនាក់ទំនងវិជ្ជាជីវៈនិងសិទ្ធិនៅកន្លែងការងារហើយទីពីរគឺការលើកកម្ពស់នៅបរិយាកាស អំណោយផលសម្រាប់កํานានការងារសំរុំហើយនឹងចំណុចទី3គឺការពង្រីកនិងការធ្វើឲ្យប្រសើរឡើងនៅកិច្ចគាំពារសង្គមនេះចឹងជាដើមនេះគឺជាការងារបន្តទៀតបាទបាទសាស្ត្រតាអស់ពេលហើយខ្ញុំសូមបញ្ចប់បទសម្ភាសន៍ជាមួយនឹងលោកអាប់ធុនតើប៉ុណ្ណេះសិនសូមជម្រាបជូនមិត្តស្ដាប់ថាលោកអាប់ធុនគឺជាប្រធានសហភាពការងារកម្ពុជាខ្ញុំសូមអរគុណនិងសូមជម្រាបលាបាទបាទសូមអរគុណសូមជម្រាបលាព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃ នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពិភាកតានតឹងរវាងទូគីនិងប្រទេសហូឡង់មិនបានធូរស្រាលនោះទេតែថែមទាំងបានក្លាយទៅជារឿងអាស្រូវនយោបាយខ្លាំងនៅក្នុងផ្ទៃក្នុងប្រទេសបារាំងនិងកំពុងតែធ្វើឲ្យអឺរ៉ុបប្រឆាសាជាថ្មីជំនួយព័ត៌មាននេះយើងមានបាត់អន្តរការគុំពីអ៊ីនសុកមិញជម្រាបសួរសុកមិញ ចង់ឲ្យបន្ធូរបន្ថយសម្ពាធយ៉ាងណាក៏ដោយក៏គ្មានទេការសុំទោសលោកនាយករដ្ឋមន្ត្រីបានបដិសេធហើយយល់ថាទូគីបានប្រាពាអសុរមុននឹងត្រូវតែជាអ្នកធ្វើការសុំទោសអាជ្ញាធរទូគីវិញក៏បដិសេធមិនព្រមដោះស្រាយសម្ពាធដែរពីព្រោះយល់ថាមិនទាន់បានសងសឹកក្រុងឡាអេដែលជាប្រទេសមហាហ្វាស៊ីនិងបន្តធ្វើព្យុះធ្វើភ្លៀងដាក់ប្រទេសហូឡង់ទៀតនៅថ្ងៃនេះដែលបានសរសេរលិខិតប្តឹងជាផ្លូវការប្រឆាំងនឹងអន្តរាគមន
Barang, ហើយដែលអនុញ្ញាតឲ្យទូគីធ្វើមីតិងនៅលើទឹកដីរបស់ខ្លួនអញ្ញាធិបារាំងគឺកំពុងតែខ្លាយជាផ្ទាំងស៊ីបនៃការវិបាហហើយនឹងការរិះគន់ពីក្រុមមជ្ឈដ្ឋាននិងជាពិសេសគឺពីសំណាក់បេក្ខជនប្រធានាធិបតីតែម្ដងមិនថាអញ្ចឹងសុកមែនចាមែនហើយសុភ័ណ្ឌពីព្រោះនេះវាគឺជារឿងធម្មតាទេបារាំងបានទទួលការអរគុណពីទូគីមែនតែបារាំងខ្លួនឯងកំពុងតែស្ថិតនៅក្នុងដំណាក់កាលឃោសនាបោះឆ្នោតប្រធានាធិបតីដូច្នេះបារម្ភថាពិបាកក
ปัสสาวะที่ระนาดได้จีปัสสาวะในยมโนสิกได้สำหรับจุดบอบบารังตัวรัฐมนตรีกระทรวงการบริเตตุกีหนึ่งอนุญาตเอาตุกีทัวร์มิทติ้งในหลังงี้มายังคือโดยจีบานได้จำลองสามกิจเพียบจมวยหนึ่งอรบมีในท่าบารังกู้แต่ละซาจมโรจมโฮรวมห้ามควอดมันเอามีการโปรโมทดมโดยเอาไว้แต่อารมณ์หนึ่งประเทศฮอลล์ประเทศจีคัง ปลายฉนังใบเอรอบแต่มวยชมวยคณิตเฟิร์สตึกปีตรำเตยไอจมไหลไปกิจจนเอมานูเอลมักคงได้กงปุ้งแต่มีประเทศประยุกต์พิบคลังเชียงเก๋ก็ยกโดยคณิตได้ท่าเอรอบแต่มูสเตอร์แต่ห้ามควอดด้วยคณิตควอดมิทติ้งรบตุกีนี่ลุสไรมารินเลเปนได้จีไปกัดเนรีประเทศเนเธอร์แลนด์ปัสดัมจูลนิยมนุยลท่าแฮดไว้เด็กกีเตอร์อนุครูเอาเนียนกาปลาเคลียร์โครงได้คณิตและคณะประเทศเนเธอร์แลนด์ในเลือดตะไลบารังส่งใบแต่ปะปาริธานเอรอบ ได้จีเนชเวนยงมวยได้นุสะพอนบานริกุนรัฐบิบาบารังได้ดาวเจ้าท่าตุ้มเบอร์บอบารังเปรียบโดยจีบามซ้อมกมลจมวยหนึ่งตุกี้ดัดปัจจุบันกลุ่มปุ้งแต่ลงคล้วนน้องนโยบายตัดกาจ้าสกมินเจ้าหัดเอาไว้บัญชีรัฐบิบาบารังสกเจนุให้ท่าตาตุกี้มาโฆษณาเลยตัดในบารังนั่นจีการขอจับได้หรือยังนะ គេមិនបានដឹងច្បាស់ទេសព័ន្ធថាតើក្នុងបរិបទអ្វីដែលមានការចរចាសុំធ្វើមីទីនោះប៉ុន្តែការប្រមូលផ្ដុំឃោសនាឬក៏បាតកម្មបែបនេះវាមិនមែនជាការខុសច្បាប់អ្វីឡើយហើយក៏មិនមែនជាការកំរោដែរសព័ន្ធនឹងទេគេធ្លាប់ឃើញមានការប្រមូលផ្ដុំជាច្រើនរៀបចំឡើងដោយរដ្ឋាភិបាលទូគីឬក៏ដោយសមាគមសហគមន៍ទូគីនៅក្នុងទឹកដីបារាំងនិងប្រទេសផ្សេងៗទៀតការពីមុនបោះឆ្នោតសភាទូគីឆ្នាំ2005ប្រធានាធិបតីទូគីលោកអេដូហ្គានផ
ដែលត្រូវការការជួយសង្គ្រោះបន្ទាន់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 ដែលត្
đăng khuôn đai nông bàn xâm nai cao bằng bà giặt khăn nơi bì bồn từ tùa rộng trái cao bà rơ tế tù kỳ ở chuẩn chỗ tức đấy nâng thua mì tình nhận nghị mây nông. Nhưng mình này thay chùm lô ca tù tù kỳ chùm nông bà tế khôn lắng này cứ chạy cả hai ở khơi bì việt bát ở rô viên ở rộp nâng tù kỳ. Mình thấy sọc mình. สุพรรณธัญญ์ก็บานปีมลมกอรบไต่แต่ทำไมจมพุสกรรมเพียบความชกงคลาหรือบารัฐบาลตุกี้แต่ปีนี้ในจมพุมกรัฐบาลได้ปราบนายการแต่ประกาศลาองประกาศลาเงินจมพุส่งเวอร์จับอรบเชี่ยจมหนับโนขนุยบัตรอันตาประเวศประหัจิดาวินได้อรบเตยจับน้ำเก่าตัวตุกี้พ้องกระถาบานเนียมระยะปีจงกรายนี้ลำใบบานเต่าอำนาจจวบหนึ่งลายมือเคยมีปราชัยในขนงประจิมัตเต ในใครขำมุกนั่นลูกแอดเอลกันบ้านน้ำล้างสำเร็จครั้งนะสมบูรณ์ปราบเปียกโคเคยครั้งครั้งได้อารมณ์ปีพุ่งสังคมท่าอาเตะตีนสำเร็จปวดรัดในเคาะจัดในเปียเคยตุกีเหมือนบ้านโจดักเปียโจจีสมาชิกอารมณ์มากรมตรโลกมาตามการสู้มาเตะเต้กี่เคยทานเนี่ยในประช่างประจิมาเตะตรีชนะตีให้ดิฉันให้บ้านจีตุกีระบอกลูกแอดเอลกันเต้แต่ปรังประดิษฐ์โรคสตรีให้เมื่อเคยอารมณ์ทัจิกากรมเรียงกรมให้หนึ่งจัดอารมณ์ทัจิสตรีระบอกลูกนั่นไม่สำเร็จจนหลักชนาวด์เอาคน
ដែលមានការប្រកាសថាកាហ្វេជាភោជនីយដ្ឋានបំរើអាហារគ្មានជាតិលីចេញដំបូងគេបង្អស់នៅកម្ពុជានិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នក សិនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលបានបង្ហាញភាពខុសគ្នារវាងកាហ្វេគីមីនិងកាហ្វេធម្មជាតិ Bot Yoga កាលពីឱកាសទិវានារីអន្តរជាតិកន្លងទៅថ្មីៗនេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានរៀបចំការតាំងពិព័រណ៍ពីសកម្មភាពសិទ្ធិមនុស្សអ្នកការពារបរិស្ថានជាស្ត្រីជាតិ20នាក់សកម្មជនសិទ្ធិមនុស្សទាំងនោះមកពីខេត្តនានាទូទាំងប្រទេសរួមមានអ្នកស្រីលឹមមូនីអ្នកស្រីទេវនីផងដែរបាទតាមអ្នករៀបរាប់ការខ្លែកខ្លួនទៅជាសកម្មជនសិទ្ធិមនុស្សរបស់ស្ត្រីទាំងនេះភាគច្រើនកើតចេញពីការដែលពួកគាត់ទទួលរងគ្រោះដោយផ្
ដែលបានជួយដល់ប្រជាជនកម្ពុជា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 
ដែលបានបង្ហាញជាសាធារណៈនេះមានបុគ្គលិកអង្គការសិទ្ធិមនុស្សដែលមានដូចជាអ្នកស្រីលឹមមនីបុគ្គលិករបស់អង្គការសិទ្ធិមនុស្សអាត់ហុកអ្នកស្រីទេវនីសកម្មជនស្ត្រីបង្កក់ដែលកំពុងជាប់ឃុំជាដើមព្រមទាំងអ្នកការពារសិទ្ធិមនុស្សបរិស្ថានតាមសហគមន៍ទូទាំងប្រទេសផងដែរ អរគុណសម្រាប់ថ្ងៃនេះហើយខ្ញុំសូមអ្នកទស្សនាមកពីសហគមន៍ក៏ដែរ
អ្នកស្រីណាក់សុភិបមកពីខេត្តកោះកុងជាបុគ្គលម្នាក់នៅក្នុងចំណោមស្ត្រីឆ្នើមជិត20នាក់នោះ ដោយយល់ដូច្នេះអ្នកស្រីណាក់សុភិបរួមនឹងពលរដ្ឋផ្សេងទៀត បានរួមគ្នាតស៊ូតវ៉ាជាមួយនឹងអាជ្ញាធរចំពោះការឃុំខ្លួនសកម្មជនបរិស្ថាននៃអង្គការមេដាធម្មជាតិរឿងរ៉ាវតស៊ូមានរយៈពេលជាង1ឆ្នាំដើម្បីជំរុញឲ្យតុលាការដោះលែងអ្នកការពារបរិស្ថានពិតជាមានច្រើនក៏ប៉ុន្តែសូមលោកអ្នកស្ដាប់ការរៀបរាប់ខ្លះៗរបស់ស្ត្រីអ្នកការពារសិទ្ធិមនុស្សដែលលេចធ្លោនៅក្នុងខេត្តកោះកុងម្នាក់នេះ ជាជនរងគ្រោះបញ្ហាដីធ្លីតាំងពីឆ្នាំ2006មកបានជំរុញឲ្យស្ត្រីមេផ្ទះម្នាក់ទៀតនៅក្នុងខេត្តកោះកុងនេះដែរបានក្លាយជាសកម្មជនសិទ្ធិមនុស្សហើយត្រូវបានមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលើកយកមកបង្ហាញនៅក្នុងថ្ងៃទី20សិទ្ធិនារីនោះដែរគឺអ្នកស្រីថៅញើអ្នកស្រីថៅញើបានក្លាយជាសកម្មជនសិទ្ធិមនុស្សដោយសារតែគេបានមករំលោភដីរបស់គាត់ រងគ្រោះដីធ្លីមកពីភូមិប្រែកទីឃុំទីខោក្រោមស្រុកស្រាមបើខេត្តកោះកុងចា៎អានាងខ្ញុំនេះគឺជាជនរងគ្រោះដីធ្លីពីដំណាក់កាលទី1ក្រុមហ៊ុនអុកញ៉ាលោកនាយយងផាត់កំពុងរំលោភយកដីធ្លីរបស់ប្រជាពលរដ្ឋតាមឆ្នាំទី600មកទល់នឹងបច្ចុប្បន្នក្នុងចំណោម175គ្រួសារនេះប៉ះពាល់ទេដីសរុបប្រមាណ80%ទេគឺអត់តាមដោះស្រាយទេក៏ធ្វើរៀបចំដែនដីតែតែរៀបទេ ការជួយចាប់ខ្លួនឯងសកម្មជនសិទ្ធិមនុស្សនៅមូលដ្ឋានលោកនេះកាន់តែដឹកដួចំពោះការចាប់ដាក់ឃុំទៅលើសកម្មជនសិទ្ធិមនុស្សដែលមានអ្នកស្រីលឹមមនីលោកនីចារិយាលោកណៃវងដាលោកយីសុកសាននិងលោកនីសុខាពីសំណាក់អាជ្ញាធរនោះអ្វីដែលយើងជួយចាប់ហើយមានការត្រួតត្រាឡើងទៀតតទៅដោយឆន្ទៈរបៀបនេះគឺដោយសារតែការរំលោភយកដីធ្លីដោយមិនមានដំណោះស្រាយឲ្យប្រជាពលរដ្ឋយើងវិញអញ្ចឹងការជួយចាប់ទាំងនេះគឺ ជារឿងប៉ះពាល់ដល់សង្គមធ្ងន់ធ្ងរហើយធ្វើឲ្យខ្ញុំមានអារម្មណ៍ឈឺចាប់ហើយតែងតែបង្ហើមមើលដល់រឿងសង្គមនានាគឺយ៉ាងដូចរឿងបងៗ5នាក់បែបនេះគឺខ្ញុំស្គាល់គាត់យ៉ាងច្បាស់គឺគាត់ត្រង់តែជាអង្គការសង្គមស៊ីវិលមួយដែលជាអ្នកបម្រើការងារផលប្រយោជន៍ទូទៅសាធារណៈប្រជាពលរដ្ឋដែលរងផលប៉ះពាល់ឬក៏អ្នកសឹងសោយទេហើយខ្ញុំឃើញ วิดีโอบันทึกนี้ดักน้องถ้าเป็นเรื่องจริงโอเคจังเพื่อเอาบางการการที่จะเล่นเราเที่ยวเที่ยวคือจะทำอะไรยังจบชีวิตเพียรไกลกรองบาดแม่นแต่จะเล่นสำคัญคือเมียนห้องซ่าลงตัวซ่าจะเล่นคือเกิดซ่าผัวเยี่ยมเมียนไว้กองเคลียร์เมียนแหละคลาสปลอดปลาในเรียนโทมตัวประเทศจนบัด ជាស្ត្រីម្នាក់ទៀតមកពីខេត្តពោធិ៍សាត់គាត់បានក្លាយជាសកម្មជនការពារសិទ្ធិមនុស្សជិត10ឆ្នាំមកហើយ
មូលហេតុអ្វីបានធ្វើឲ្យស្ត្រីមានផ្ទះរូបនេះក្លាយជាសកម្មជនសិទ្ធិមនុស្សដែរនោះក៏ដោយសារតែដីរបស់គាត់ត្រូវបានក្រុមហ៊ុនឯកជនរំលោភកាលពីឆ្នាំ2010វិវាទដីធ្លីបានធ្វើឲ្យគាត់និងសហគមន៍របស់គាត់រស់មិនបានសុខនិងមិនមានសុភមង្គលនៅក្នុងគ្រួសារនោះទេយើងស្ដាប់ការរៀបរាប់របស់គាត់ ប្រជុំមកឡើងអាភិរមបាក់វិសនារបស់អាចារ្យស្រីអាចារ្យគុនសាហើយជាពិសេសផ្នែកកុមារដែលគាត់មានការបាត់បង់ផ្នែកការសិក្សាចំណែកអ្នកខ្ញុំតើយើងមានសមាជិកគ្រួសារបាទតាមគ្រួសារហើយយើងមានសមាជិកក្នុងគ្រួសារទាំងអស់ជាង20នាក់ដែលត្រូវការក្រុមប្រមោទទាំងតែមួយហើយយើងមុនឆ្នាំ2000 ដល់ពួកយើងបានរួមនៅតែសុខសាន្តយើងមានការរួមនៅជាមួយគ្នាដល់មានខាងការរួមទាំងភូមិទាំងមូលយើងអត់មានផលលំបាកយើងអត់មានការប៉ះពាល់ទីអ្វីទេតែក្រោយឆ្នាំ2010ពួកយើងប្រឈមមុខនឹងអាជ្ញាបណ្ណរបស់រដ្ឋាភិបាលដែលគាត់បានបើទៀនទៅឲ្យក្រុមហ៊ុនមួយធ្វើក្រុមហ៊ុនអង្គទី គាត់មានអំណាចនិងមានកបតកម្លាំងហើយនឹងគាត់មានក្រុមអាជ្ញាធរកាប់បែកតកាពីរឿងអាអេចអាពលរបស់ផងគាត់ឈូសឆាយហើយបង្ខំឲ្យទូយើងខ្ញុំចេញពីទីតាំងពុតរបស់ផងខ្លួនដូច្នេះក្រោយទីតាំងតកធ្វើឲ្យពួកយើងទាំងអស់គ្នាប្រឈមមុខនឹងការបាត់បង់ប្រឈមមុខនឹងអំពើហិង្សាប្រឈមមុខនឹងការខ្វះខាតការចូលរៀនឲ្យបានត្រឹមត្រូវរបស់កុមារហើយជាពិសេសស្ត្រីដែលគាត់ត្រូវការជិតឆ្លងទន្លេក្នុងប្រព័ន្ធ បាត់បង់ទីជំរងអត់មានកន្លែងឆ្លងរលាកដែរដូច្នេះពលរដ្ឋខ្ញុំមានការលោកប៉ាក់មែនតើមួយចំនួនធំបានចុះទៅធ្វើកម្មកតរបស់សុខថៃដែលទៅធ្វើជាកម្មកតមកទេស្ដីឬក៏ទៅធ្វើសំណងនៅស្រុកគេស្ដីការលើកឡើងរបស់សកម្មជនសិទ្ធិមនុស្សទាំងនេះគ្មានចម្លើយពីអ្នកពាក់ព័ន្ធនោះទេនៅក្នុងថ្ងៃទិវាសិទ្ធិនារីដែលរៀបចំឡើងដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជានោះ ຕ້ອງមានការស្ដងនៅកម្លាំងចិត្តរបស់ពួកយើងខ្ញុំបន្តហើយនឹងស្ដងបាទទោះបីជាពួកគាត់បានលើកឡើងពីការលំបាកការប្រឈមនៅក្នុងការធ្វើសកម្មភាពក្នុងនាមជាសកម្មជនសិទ្ធិមនុស្សក៏ដោយក៏ក្រុមស្ត្រីទាំងនេះបានបដិញ្ញាចិត្តថានឹងចូលរួមលើកម្ពស់សិទ្ធិមនុស្សនៅកម្ពុជាបន្តទៀតហើយពួកគាត់ក៏បានអំពាវនាវឲ្យស្ត្រីនៅក្នុងសង្គមខ្មែរចូលរួមជាមួយនឹងការងារសង្គមនេះដែរ លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FE នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណរ៉ូសារដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ FE សូមអរគុណសូមជម្រាបលា